បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទីមួយនេះក្រោមចំណងជើងថា pich sophea បង្ហាញអារម្មណ៍បែបនេះនៅពេលលោកព្រាបសវត្តនិងខេមរៈស្រីមុនចេញបទរ៉េប pich sophea ដែលជាតារាចម្រៀងឈរជើងនៅក្នុងមាសជាង15ឆ្នាំនិងធ្លាប់ចេញបទចម្រៀងរ៉េបបែប hip hop ជាច្រើនបទនោះ បានបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការដែលលោកព្រាបសវត្តចេញបទចម្រៀងរ៉េបដំបូងហ្គេងហ្គេងនិងខេមរៈស្រីមុនចេញបទហួសសម័យនៅដើមឆ្នាំ2021នេះសុភាបានដឹងថានេះគឺជាការវិវត្តថ្មីមួយទៀតសម្រាប់តារាចម្រៀងប្រុសល្បីឈ្មោះទាំងពីរឌួងហើយរូបនាងក៏បានតាមដានចំពោះរឿងនេះដែរឆ្លើយតបសំណួររបស់នាយកព័ត៌មានយើងថា តើការចេញបទចម្រៀងរវាងលោកព្រាបសវត្តនិងខេមរៈស្រីមុនមួយណារូបនាងពេញចិត្តជាងនោះសុភាអង្គថារូបនាងពេញចិត្តទាំងពីរតែម្ដងសុភាបន្ថែមថាបទចម្រៀងលោកព្រាបសវត្តកេងៗនោះបារោលថ្មីភ្លេងថ្មីប្លែកហើយរូបនាងចាប់អារម្មណ៍មែនតែនសម្រាប់ការច្រៀងរ៉េបរបស់កម្ពុជាតារាចម្រៀងរូបនេះសុភានៅតែថារូបនាងជាតារាចម្រៀងដែលតោងកាលីបលោកព្រាបសវត្តកំឡុងពេលដែលបានរួមការងារជាមួយគ្នានៅហងមាសជាងដប់ឆ្នាំហើយតាមរូបនាងដឹងនេះមិនមែនជាល
កព្រាបសវ័តច្រៀងបទរ៉េបនោះព្រោះការនៅហងមាសរូបលោកក៏ធ្លាប់ច្រៀងបទចម្រៀងប្រេយផ្សាយជាចង្វាក់រ៉េបដែរដោយឡែកលោកខេមរៈស្រីមុនចេញបទចម្រៀង M Not The Gang នឹងហួសសម័យនោះសុភាថាបទទី1ល្អជាងបទទី2តែសុទ្ធតែមានភាពតាក់ទាញខ្លាំងណាស់ហើយរវាងលោកព្រាបសវ័តនិងខេមរៈស្រីមុនពេលច្រៀងបទចម្រៀងរ៉េបចេញដំណើរគ្នាបែបនេះគឺពិតជាតាក់ទាញខ្លាំងដែលធ្វើឲ្យទីផ្សារបទចម្រៀងក៏ក្រើកហើយនេះគឺជាពេលវេលាមួយដែលពួកគាត់គួរតែចេញដើម្បីឲ្យអ្នកគាំទ្ររបស់គាត់ទាំងពីរបានឃើញនៅឆ្នាំថ្មីជាស្នាដៃថ្មីសុភាថាទាំងលោកព្រាបសវ័តនិងខេមរៈស្រីមុននាងចូលចិត្តដូចគ្នាពេលច្រៀងបទចម្រៀងរ៉េបនេះព្រោះតារាទាំងពីរកំពុងតែបោះជំហានថ្មីមួយទៀតទៅរកទីផ្សារចង្វាក់រ៉េបទោះជាយ៉ាងណាពេជ្រសុភាថាមានតែមហាជនទេទើបអាចវាយតម្លៃបានថាតើលោកព្រាបសវ័តឬក៏ខេមរៈស្រីមុនជាអ្នកធ្វើបានល្អជាងនៅពេលដែលតារាទាំងពីរច្រៀងសម្ដែងនៅលើឆាកជាបទរ៉េបព្រោះរូបនាងគ្រាន់តែជាតារាចម្រៀងធម្មតាម្នាក់បើទោះបីជាធ្លាប់ច្រៀងចម្រៀងរ៉េបមែនក៏ប៉ុន្តែមានតែទស្សនិកជនទេជាអ្នកដាក់ពិន្ទុឲ្យតារាទាំងពីរក្រៅពីសរសើរថាព្រាបសវ័តនិងខេមរៈស្រីមុនសុទ្ធតែជាតារាចម្រៀងធ្វើឲ្យគេភ្ញាក់ផ្អើលចំពោះបទចម្រៀងរ៉េបនោះសុភាថារូបនាងមិនធ្វើអត្ថាធិប្បាយឡើយចំពោះអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនដែលលើកឡើងថាសេរីមុនច្រៀងបទចម្រៀងហួសសម័យលឿនពេកស្ដាប់មិនបាននោះដោយនាងថានេះគឺជាបច្ចេកទេសនៃការច្រៀងរបស់តារាចម្រៀងនីមួយៗដែលគេមានស្ទីលច្រៀងសម្ដែងខុសៗគ្នាពេជ្រសុភាដែលស្ងប់ស្ងាត់មិនហ៊ានចេញបទចម្រៀងថ្មីជាងមួយឆ្នាំហើយពោលគឺតាំងពីផ្ទុះ COVID-19 នោះដោយរូបនាងអះអាងថាសម្រាប់រូបនាងវិញក៏មានបទចម្រៀងផ្ទាល់ខ្លួនជាចង្វាក់រ៉េបផងដែរនៅពេលចូលឆ្នាំខ្មែរនិងមុនចូលឆ្នាំខ្មែរប៉ុន្តែសុភាថាមានបទខ្លះគឺជាចង្វាក់ថ្មីដែលរូបនាងមិនធ្លាប់ច្រៀងសម្ដែងតរតែសោះពីមុនមកអញ្ចឹងនៅពេលនេះរូបនាងមានបទចម្រៀងនៅក្នុងដៃជាច្រើនបទហើយគិតថាអាចចាប់ផ្ដើមចេញបានខ្លះខ្លះហើយនៅខែមេសា2021ក៏ប៉ុន្តែនៅពេលសួររឿងថាពេជ្រសុភាច្រៀងបទរ៉េបជាដៃគូជាមួយអ្នកណានោះនាងថាមិនអាចនិយាយមុនបានឡើយបន្តគឺជាព័ត៌មានមួយដែលដកស្រង់ចេញពីសារព័ត៌មាននគរធំតាក់ទងទៅនឹងចំណាប់អារម្មណ៍របស់ពេជ្រសុភាទៅកាន់តារាចម្រៀងចំនួន2រូបគឺលោកព្រាបសវ័តនិងខេមរៈស្រីមុនដែលចេញបទចម្រៀងបែបចង្វាក់រ៉េបដំណើរគ្នាពោលគឺលើសគ្នាតែ1ឬក៏2ថ្ងៃតែប៉ុណ្ណោះសម្រាប់បទចម្រៀងទាំងពីរនេះកំពុងតែទទួលបាននូវការចាប់អារម្មណ៍ខ្លាំងពីទស្សនិកជនហើយចំនួននៃអ្នកទស្សនានៅក្នុង YouTube វិញគឺប្រដំប្រសងគ្នាចំពោះទស្សនៈរបស់ពេជ្រសុភានៅពេលនេះលើកឡើងថាដល់ពេលដែលតារាចម្រៀងទាំងពីរធ្វើឲ្យកក្រើកបទចម្រៀងបែបរ៉េបហើយព្រោះថានេះពេលកន្លងមកបទចម្រៀងបែបមនោសញ្ចេតនាតារាចម្រៀងទាំងពីរនេះចេញច្រើនមកហើយប៉ុន្តែមិនថាយ៉ាងណាពេជ្រសុភាមិនហ៊ានវាយតម្លៃនោះទេទុកឲ្យទស្សនិកជនជាអ្នកវាយតម្លៃចំពោះបទចម្រៀងរ៉េបទាំងពីរបទនេះ
បាទសម្រាប់ព័ត៌មានទី 1 ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត បាទសូមបន្តមកកាន់ព័ត៌មានទី 2តកតងទៅនឹងសកុននីសានៅមិនទាន់ដូចជាពេចសភា សកុននីសាដែលត្រូវបាត់បង់តំណែងជាគ្រូបង្វឹកក្នុងកម្មវិធី The Voice Kid Cambodia រដូវកាលទី 2ដោយធ្លាក់ទៅក្នុងកណ្ដាប់ដៃសួរវីសានោះរហូតមកទល់នឹងពេលនេះរូបនាងនៅតែមិនទាន់ត្រូវបានថ្កែហងមាសឲ្យតំណែងធំណាមួយវិញឡើយខណៈពេលដែលពេចសភាបែរជាមានហងសុយឡើងវិញព្រោះបានធ្វើជាគណៈកម្មការក្នុងកម្មវិធី ចំពោះសកុននីសាដែលជាអ្នកចម្រៀងស្រីស្ថិតនៅក្នុងចំណោមជួរមុខរបស់ហងមាសនោះហាក់ដូចជាត្រូវបានប្រតិកម្មនេះមើលរំលងទៅវិញខណៈពេលដែលតារាចម្រៀងសុកសៃលលិនសុកស្រីនាងនិងនីកូបែរជាឡើងកាន់តំណែងធំរៀងៗខ្លួនទើបធ្វើឲ្យមានការលើកឡើងថាសកុននីសាមិនសូវសប្បាយចិត្តឡើយទោះជាយ៉ាងណានៅក្នុងជំនួបនាពេលកន្លងមកសកុននីសាធ្លាប់បាននិយាយថារូបនាងមិនមែនត្រូវបានហងមាសដកចេញពីការធ្វើគ្រូបង្វឹក ក្នុងកម្មវិធី The Voice Kid Cambodia នោះទេគឺរូបនាងសុំឈប់ដោយខ្លួនឯងក៏ប៉ុន្តែរូបនាងទទួលស្គាល់ថាការចាក់ចេញនោះគឺពិតជាធ្វើប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់នាងខ្លះមែនដោយសារអ្នកខ្លះយល់ថារូបនាងធ្វើកិច្ចការនោះមិនកើតតែតាមពិតរូបនាងឈប់ក៏ព្រោះតែគ្មានពេលវេលាគ្រប់គ្រាន់គេក៏សម្គាល់ឃើញថានៅដើមឆ្នាំ 2021នេះអាជីពរបស់តារាចម្រៀងសកុននីសាហាក់នៅទ្រឹង ដោយរូបនាងផ្ដោតទៅលើការពង្រឹងរបររកស៊ីលក់គុយទាវខ្ចប់និងសម្រាប់ចិត្តផ្អាកការថតសម្ដែងភាពយន្តរឿងថ្មីផងដែរនីសាដែលបានរៀបការជាមួយអនិកជនខ្មែរមកពីសហរដ្ឋអាមេរិកលោកចៅសម្បត្តិកាលពីថ្ងៃទី 1 ខែធ្នូឆ្នាំ 2017នោះកំពុងតែរៀបគម្រោងយកកូនដំបងនៅឆ្នាំថ្មីនេះ បន្ទាប់ពីបានរៀបការ 3 ឆ្នាំតែអាចខានផ្ដល់កំណើតឲ្យកូនស្រីលើទឹកដីអាមេរិកព្រោះតែមិនទាន់ទទួលបានសិទ្ធិរស់នៅស្របច្បាប់នីសាធ្លាប់បានយល់ថាពេលរូបនាងពពោះគឺត្រូវមានមុខរបរក្រៅពីសិល្បៈមិនពឹងលើប្រាក់ចំណូលប្តីទាំងស្រុងឡើយបាទនេះគឺជាសារព័ត៌មាននៃដកស្រង់ចេញពីគេហទំព័រនគរធំដូចគ្នាហើយពាក់ព័ន្ធទៅនឹងព័ត៌មាននេះគឺស្ដីអំពី ពេចសភានិងសកុននីសាដែលជាតារាចម្រៀងជើងចាស់របស់ហងមាសដូចគ្នាក៏ប៉ុន្តែការទទួលបានតំណែងរបស់ពេចសភានៅពេលនេះគឺធ្វើមានការលើកឡើងថាសកុននីសាទំនងជាមិនសប្បាយចិត្តឡើយដែលខ្លួនមិនទទួលបានតំណែងបែរជាសមាជិកថ្មីរបស់ហងមាសដែលមានដូចជាសុកស្រីនាងសុកសិលលីននិងនីកូទទួលបានតំណែងធំទៅវិញដែលធ្វើជាគណៈកម្មការនៅក្នុងកម្មវិធី BDBS ដែលមានការលើកឡើងដូចគ្នានៅក្នុងបណ្ដាញទំនាក់ទំនងសង្គមថានៅពេលនេះសកុននីសាទំនងជាមិនសប្បាយចិត្តឡើយចំពោះការមិនផ្ដល់តំណែងដល់រូបនាងគណៈពេលដែលពីមុនរូបនាងធ្លាប់បានបាត់បង់តំណែងដែលធ្វើគេឈ្មោះរបស់នាងមិនសូវជាល្អឡើយនៅកំឡុងពេលនោះបាទដូច្នេះសម្រាប់ព័ត៌មានបាទទី 2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណ រាល់ការតាមដាននិងការចុចសubscribeរបស់បងប្អូនទាំងអស់គ្នាមកកាន់ channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង